អញ្ញាតគ្រប់ជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំទៀតហើយបាទសូមលើកនៅអត្ថបទបាទព័ត៌មានតកតងពិធីមង្គលការប្រពៃណីបាទនៅឯទឹកដីកម្ពុជាក្រោមនោះបាទជាទឹកដីរបស់ខ្មែរយើងតាំងពីបរមបាទបុរាណមកឥឡូវនេះការរៀបចំពិធីមង្គលការហ្នឹងគឺថាមិនបាត់បង់ទៅណានោះទេបាទ បន្ទាប់ដល់ដានុទេតនភាពពិធីមង្គលការកូនខ្មែរលើទឹកដីកម្ពុជាក្រោមដែលមានការរៀបចំបែបប្រពៃណីខ្មែរព្រមទាំងរៀបចំបានយ៉ាងល្អប្រពៃណាស់ប្រិមិត្តជាច្រើនទទួលជ្រាបដឹងហើយថាចម្ពោះជនជាតិខ្មែរពិធីអាពាហ៍ពិពាហ៍ជាព្រឹត្តិការណ៍ដ៏សំខាន់បំផុតក្នុងឆាកជីវិតរបស់មនុស្សគ្រប់រូប ដោយមុននឹងឈានដល់ការរៀបអាពាហ៍ពិពាហ៍យុវជនយុវតីខ្មែរតែងតែស្វែងយល់ចិត្តពីគ្នាទៅវិញទៅមកនិងមានគូស្នេហ៍មួយចំនួនទៀតបានតស៊ូពុះពីគ្រប់ឧបសគ្គនិងដោះស្រាយរាល់បញ្ហាជាច្រើនជាមួយគ្នាតម្រាំដល់ថ្ងៃពិសេសនេះជាក់ស្ដែងនៅថ្ងៃទី 29 ខែឧសភាឆ្នាំ2020ប៉ុន្មានថ្ងៃមុននេះគឺជាថ្ងៃរៀបអាពាហ៍ពិពាហ៍របស់គូស្វាមីភរិយាថ្មីមួយគូ ដែលអ្នកទាំងពីរគឺជាខ្មែររស់នៅទឹកដីកម្ពុជាក្រោមដោយកូនកំឡោះមានឈ្មោះថាសីហាចំណែកកូនក្រមុំមានឈ្មោះថាស្ត្រីហើយក្នុងពិធីមង្គលការនេះមានការរៀបចំបែបប្រពៃណីខ្មែររួមជាមួយនឹងការតុបតែងជាអក្សរសាស្ត្រខ្មែរផងដែរក្នុងនោះដែរបើយោងតាមគេហទំព័រ ខ្មែរលីវីងអ៊ីនវៀតណាមដែលបានបង្ហោះពីទិន្នភាពក្នុងមង្គលការនេះបានលើកឲ្យដឹងថាការស្លៀកពាក់បញ្ជាក់អំពីសញ្ញាណប្រពៃណីរបស់បងប្អូនខ្មែរនៅលើទឹកដីកំណើតកម្ពុជាក្រោមសូមបាទលើកទឹកចិត្តបងប្អូនខ្មែរក្រោមដែលបានរក្សាប្រពៃណីឲ្យបានគង់វង្សតទៅទៀត យ៉ាងណាមិញប្រិយមិត្តក៏ដូចជាបងប្អូនប្រជាពលរដ្ឋខ្មែរនិងមហាជននិយមលេងប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានសម្ដែងនៅអារម្មណ៍រំភើបចិត្តជាខ្លាំងដែលបងប្អូនខ្មែររស់នៅទឹកដីកម្ពុជាក្រោមនៅតែបន្តរក្សានៅវប្បធម៌អក្សរសាស្ត្រប្រពៃណីទំនៀមទម្លាប់សាសនារបស់ខ្មែរបានយ៉ាងល្អខ្ជាប់ខ្ជួនបែបនេះបាទមើលទៅគឺស្អាតមែនតើបាទបងប្អូនខ្មែរយើងណា រៀបចំអាពាហ៍ពិពាហ៍តាមប្រពៃណីបាទសូមបញ្ចប់នៅអត្ថបទនេះបាទសូមអរគុណ